ជំរាបសួរបងប្អូនណាអឺនេះគឺជាទឹកដមដែលចេញពីក្រោមស្លឹកកស៊ូណាបងប្អូនល្អនេះអ่ะឃើញអុចសសនេះគឺជាដំណក់ទឹកដមរបស់ស្លឹកកស៊ូណាបងប្អូនហើយមុនលើកមុនហ្នឹងខ្ញុំបង្ហាញអំពីទឹកដមដែលចេញនៅតាមស្លឹកកស៊ូណា បាទមើលអត់ច្បាស់វាខ្ញុំកុំបលឺណានេះបាទនេះអានេះហើយនេះបាទគឺសត្វតែជាទឹកដំណក់ទឹកដមដែលចេញនៅលើតើស្លឹកកស៊ូណាបងប្អូននេះច្រើនមែនតើបាទហើយមិនមែនតើខ្ញុំថតទេខ្ញុំឃើញតែប៉ុណ្្នឹងណាបងប្អូនបាទសឹងថាវាគ្រប់មែកហើយនេះឃើញទេបងប្អូននេះ นี่บ่าเวียงกงบลือได้จังខ្ញុំថតមើលទៅវាយើងវាច្រើនមែនតែនហើយមិនតែមួយម៉ែត្រពីរម៉ែត្រហ្នឹងបើថាឃើញសត្វតែគ្រប់ម៉ែត្រគ្រប់ធៀងដំងហ្នឹងថាហូហៀមែនតែនហ្នឹងនេះអូច្រើនមែនតែនចឹងហើយបានទឹកខ្មុំតែនៅក្នុងខ្ញុំការ កស៊ូនឹងឃើញថាវាបានច្រើនអញ្ចឹងណាច្រើនមែនតើនេះអូខ្ញុំកាលពីឆ្នាំទៅខ្ញុំអត់បានផលិតមើលជាក់ស្ដែងអញ្ចឹងទេដោយសារតែមេកស៊ូនឹងវានៅខ្ពស់ពេកហើយឆ្នាំនេះគឺខ្ញុំបានវាធ្លាក់មកអញ្ចឹងទៅខ្ញុំចេះថតចែកម្លែកទៅបាទជាចំណេះដឹង នេះច្រើនណាស់បាទដោយសារតែកាមេរ៉ាខ្ញុំនឹងវាអត់ទៅច្បាស់អាតេតទៅនឹងអាចាប់រូបភាពអាទូចទូចហ្នឹងបាទអញ្ចឹងសឹងថាគ្រប់មេឃគ្រប់ធៀងហ្នឹងបាទមានទាំងអស់ហូវសបូហូវហៀតែម្ដងណាហើយលក្ខសູ່នៅខាងនមនខ្ញុំនេះគឺស្លឹកទូចទូចទេអត់ធំទេបងប្អូនបាទអត់ទៅអត់ធំទេគឺទូចទូចបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូតែប៉ុណ្ណេះ